កាន់ទីនំជុំភូមិហើយចាំមកវិញដល់ណាត់ការតាមតវតបអាគ្រប់គ្នាបុណាកាពួនវិញនៅពីតាមពេលហើយវិញទុំទូលធាវសូត្រវាសនាបោះចន្ទូលរៀបរៀងជុំផកអង្គរប្រហមណែមិនឲ្យយូរទេដល់ក្រោមតែរៀងសាលសាលខ្ញុំទេបាទប្រសិទ្ធមិនដល់ក្តៅបន្តែក៏ប្រហែលណាបាទយាទីចាក់ការប្រកួតឡោមអំជើងរបស់សូមិសាដូចក្រោមលេខមកកំផឹងហើយហើយមកវិនិតអូយ៉ាអូមកវិនិតលោកដល់ចាក់ក្រោមជើងមកផែនមកវិនិតលោកមិនដល់ទៅសូមិសាលៀបណាស់ខែសង្ហាដាក់មួយអូណែអូលោកមែនឆ្វេងមិនដៃកណ្ដាលសោះជ័យរបស់វិញបាទវិញឆ្វេងទៅអាយយយបាទណាចាំកាលទៀតណាទឹកប្រាក់មិនប្រែ200ដុល្លារក៏ទៅរុកចាំលោកកាត់មួយជើងជួសសម្បត្តិរបស់តាមប្រែបងនេះញ៉ារបស់វិញបងនេះតើកាត់ត្រូវជើងវាស្នាលោកតាតាទុនមួយចាំបាទណារមីកុំនេះលោកបាទទៅបណ្ដាយទៅបាទគូណាគូណាគូបាទកោលើបាទឡើងទៀតឡើងទៀតបាទនេះទស្សនាបាទជាបន្តទៀតបន្តពីស្រួលឥរិយាបថខ្លួនបាញ់មិនណាប្រងប្រយ័ត្នចំពោះកិច្ចការពីរបស់ហើយគាត់បាទតាមមកទូកស្នាក់ជាប់ចន្ទូលមានលូកតាមពីក្រៃអ្នកមើលតែនេះចូលគូជើងវារបស់ភេទមកនេះវាស្នាក់លូកស្នាក់អ្នកអ្នករបស់ភេទមកនេះLook at the top.
Give some business!